្រទេសចិនចំនួនអ្នកឆ្លងកូវីដ -19 កើនឡើងដល់8778អ្នកហើយគិតត្រឹមថ្ងៃពុធនេះអាញាធរសុខាភិបាលចិននៅព្រឹកថ្ងៃពុធទី11ខែមីនាឆ្នាំ2020នេះបានរាយការណ៍ឲ្យដឹងថាក្នុងរយៈពេលពេញមួយថ្ងៃអង្គារនេះមានអ្នកជំងឺ COVID-19 ចំនួន1578អ្នកត្រូវបានគេអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យបន្ទាប់ពីពួកគេបានជាសះស្បើយជាស្ថាពរឡើងវិញនេះបើតាមការដកស្រង់ការផ្សាយចេញពីទំព័រព្រះញាសាព័ត៌មានអូស្ទ្រីលីយ៉ានាព្រឹកថ្ងៃពុធទី11ខែមីនាឆ្នាំ2020នេះនៅក្នុងរបាយការណ៍ថ្មីចុងក្រោយដែលបានចេញផ្សាយនៅព្រឹកថ្ងៃពុធនេះគណៈកម្មាធិការសុខាភិបាលប្រទេសចិនបានដឹងថាតួលេខសរុបអ្នកដែលបានជាសះស្បើយឡើងវិញពីជំងឺ COVID-19 នៅទូទាំងប្រទេសចិនដីគោកបានកើនឡើងដល់61475អ្នកហើយចំនួនករណីសរុបនៃអ្នកដែលបានឆ្លងវីរុស COVID-19 ក៏បានកើនដល់8778ករណីហើយក្នុងនោះអ្នកជំងឺដែលបានស្លាប់ចំនួន3158អ្នកដែលបានស្លាប់ជាការកត់សម្គាល់អត្រាអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងប្រទេសចិនដែលជាចំណុចចាប់ផ្ដើមនៃការផ្ទុះវីរុសរាលដាលជំងឺនេះហាក់ដូចជាមានការថយចុះច្រើននាពេលចុងខែនេះខណៈអត្រាអ្នកជាសះស្បើយឡើងវិញក៏ចេះតែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលនេះជាសញ្ញាល្អមួយសម្រាប់ប្រទេសចិនដោយឡែកករណីឆ្លងនៅក្រៅទឹកដីប្រទេសចិនឯណោះវិញហាក់បីដូចជាកំពុងផ្ទុះឡើងយ៉ាងឆាប់រហ័សដូចជាប្រទេសអ៊ីតាលីកូរ៉េខាងត្បូងអ៊ីរ៉ង់បារាំងនិងអង់គ្លេសខ្ញុំបាទសាមណាពីទូរទស្សន៍អនឡាញ TNM OSV World Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកពី